យើងមិនហ៊ាននៅជិត COVID-19 តែបើវិបស្សនាញាណវិញត្រូវរត់ចេញពីខ្លួនយើងដែលមានទោសដល់ក្រៃលែងជាង COVID ទៅទៀតព្រោះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាឧបមាទៅនឹងអាសេរពឹសខ្មាំងសត្រូវអ្នកសម្លាប់ជាដើមរត់ចេញដោយវិបស្សនារត់រួចជាសថាពរដោយអរិយមគ្គអត្តានុទិដ្ឋិការប្រកាន់បញ្ញខន្ធថាជាអត្តាជាការស្និទ្ធស្នាលដែលបណ្ដាលឲ្យគ្រោះថ្នាក់ជាង COVID រាប់កោដងដូច្នេះការរត់ចេញអំពីខ្លួនយើងគឺការលះបង់នៅអត្តានុទិដ្ឋិទៀនដែលមានផលច្រើនមានអានិសង្ខច្រើនគឺទៀនដែលជាគ្រឿងប្រដាប់ចិត្តជាអលង្ការរបស់ចិត្តឲ្យទៀនហើយសប្បាយចិត្តមានបិតិសុខៈឯកកតាឲ្យទៀនមានវិបស្សនាចម្រើនរឿយរឿយសម្រាប់មគ្គជាព្រះអរិយបដិសន្ធិក្នុងព្រហ្មលោកហើយបរិនិព្វានក្នុងទីនោះពេលមានភ្លៀងឬថ្ងៃក្តៅយើងនឹងឃើញតម្លៃនៃឆាត់ពេលជីវិតមានទុក្ខទាំងបញ្ញាក៏បានដឹងវត្តទុក្ខយើងនឹងបានឃើញគុណតម្លៃនៃព្រះធម៌ដែលកើតមាននៅក្នុងលោកធម្មោហវេរខតិធម្មចារឹងធម៌រមែងរក្សានៅអ្នកប្រព្រឹត្តធម៌